នៅក្នុងបៃដកលេខ6ព្រះសម្មាសម្ពុទ្ធជាម្ចាស់សម្ដែងអំពីធម្មជាតិដ៏ប្រសើរដែលពុទ្ធបរិស័ទអាចបដិបត្តិទៅវានាំនៅភាពប្រសើរនាំនៅភាពល្អសេចក្តីសុខកើតឡើងនៅក្នុងជីវិតព្រះអង្គលោកប្រាសម្ដែងណាញាតិញោមណាចឹងតាំងចិត្តស្ដាប់ទាំងអស់គ្នាទៅមើលទី1ទស្សនានុត្តរិយៈការឃើញនៅប្រសើរអ្វីជាការឃើញនៅប្រសើរមនាលអ្នកទាំងឡាយតថាគតហៅថាការឃើញនៅប្រសើរនេះជាសភាវៈដ៏ល្អដែលជាទីគប់រោគដែលជាទីប្រាថ្នានៃពួកជនទាំងឡាយនៅក្នុងលោកនេះអ្វីជាការឃើញនៅប្រសើរការឃើញនៅប្រសើរនេះអស់លោកសប្បុរសទាំងអស់អញ្ជើញមកនេះកាលដែលមកបំពេញកុសលមកឃើញនៅរឿងកុសលជាច្រើនការឃើញអ្វីដែលមិននាំមកនៅអកុសលនេះឈ្មោះថាជាការឃើញនៅប្រសើរឃើញក្នុងន័យធម្មតាបណ្ណេញឲ្យជ្រៅឃើញទៀតថាជីវិតនេះវាមិនទៀងវាប្រែប្រួលចិត្តរបស់មនុស្សក៏ប្រែប្រួលដែរអញ្ចឹងការឃើញនៅសភាពវិពិតនៃធម្មជាតិឈ្មោះថាជាការឃើញនៅប្រសើរទទួលស្គាល់អញ្ចឹងញាតិញោមអញ្ចឹងសម្រាប់ពួកយើងអ្នកកាន់ពុទ្ធសាសនាត្រូវមានបញ្ញានោះរៀនបដិបត្តិភ្លាមអញ្ចឹងញាតិញោមពួកយើងនេះអត់មានបដិបត្តិធម៌សម្រាប់ត្រៀមខ្លួនទៅនៅឋានសួគ៌ទេរឿងឋានសួគ៌ហ្នឹងចាំស្លាប់ទៅទីជន់ទីប្រមាណក៏ទៅប៉ុន្តែរឿងពិតនៅទីនេះឥឡូវនេះអិធដ្ឋានេទីនេះឥឡូវនេះមានន័យថាបើចិត្តវាមួមកសួរខ្លួនឯងថាវាកើតរឿងអីវាកើតរឿងអីបានមួមកទេចុះមកភូមិអ្នកណាក៏មិនស្អប់ដែរស្អប់តតានឹងមួយរបស់កាត់មុខមិនបានសួរខ្លួនឯងញញោមណាមានសតិថាទេចុះតាសុកហ្នឹងក៏មិនដឹងធ្វើអីអញសោះចុះអញក៏មិនចូលចិត្តតាហ្នឹងក៏សោះឲ្យតានោះមិនដឹងខ្លួនទេអត់ដឹងថានិយាយនៅចិត្តទៀតស្អប់ទេស្អប់គ្មានហេតុប៉ុន្តែក្នុងធម៌លោកថាវាមានធម្មជាតិមនុស្សនេះមិនសមរឿងមកក្នុងសង្សារវដ្តយូរអញ្ចឹងញញោមជួនកាលហ្នឹងយើងមិនពេញចិត្តអ្នកដទៃមិនមែនដោយសារអ្នកដទៃហ្នឹងធ្វើអាក្រក់អីចំពោះយើងទេមិនមានទេគ្រាន់តែឃើញមុខម្នាក់ហ្នឹងថាគ្មាននិស័យតែម្ដងមានទេខ្ញុំធ្លាប់ទេហ្នឹងហើយជួនកាលស្អប់តែញៀតខ្លួនឯងទៀតទៅញៀតមកតកូលហ្នឹងចូលចិត្តទាំងអស់មិនចូលចិត្តអាចដូនមួយនឹងរមងហ្នឹងហេតុអីដោយសារតែមនុស្សវាធ្លាប់សំពីមកជាមួយគ្នាអញ្ចឹងបើសិនជាវាមានរឿងអញ្ចឹងឆាប់យកព្រះធម៌ហ្នឹងរលឹកថាហេតុអីបានមិនចូលចិត្តគាត់ហ្នឹងគាត់អាចធ្វើអីយើងសោះមិនបានមិនចូលចិត្តអញ្ចឹងត្រូវយកធម៌ទៅបដិបត្តិក្នុងទីហ្នឹងទីនោះចំណុចនោះហើយទៅដែលត្រូវការព្រះធម៌ដើម្បីជួយស្រោចស្រង់ចិត្តហ្នឹងកុំឲ្យវាធ្លាក់ទៅក្នុងអំណាចនៃការច្រណែនឈ្នានីសឬក៏បដិខៈខ្លាំងណាមួយនេះឯងជាសារៈសំខាន់នៃការបដិបត្តិបត្តិធម៌អញ្ចឹងណាញោមទី2សវនានុត្តរិយៈសម្រាប់ពុទ្ធបរិស័ទដែលជាអ្នកបដិបត្តិធម៌ប្រចាំថ្ងៃនេះញាតិញោមស្ដាប់ញាតិញោមណាស្ដាប់ធម៌ហ្នឹងហើយកាត់បន្ថយការស្ដាប់និយាយដើមអ្នកដទៃស្ដាប់ធម៌ច្រើនតែស្ដាប់រឿងអីច្រើនអាហ្នឹងអត់ល្អទេណាព្រះលោកថាឲ្យរៀនស្ដាប់ដល់ល្អទី3លាភានុត្តរិយៈការបានមកដល់ប្រសើរនេះលោកសំដៅយកកុហកហ្នឹងញាតិញោមពុទ្ធបរិស័ទលោកឲ្យស្វែងរកទ្រព្យដោយប្រសើរប្រកបដោយកុសលប្រកបដោយសុចរិតកុំធ្វើអ្វីដើម្បីបានទ្រព្យនាំឲ្យអ្នកដទៃក្តៅក្រហាយអ្នកខ្លះមានមែនប៉ុន្តែញ៉ាំងអ្នកដទៃឲ្យក្តៅក្រហាយដោយសារទ្រព្យខ្លួននឹងឯងអញ្ចឹងលោកថាត្រូវរស់ទ្រព្យហ្នឹងបានដោយល្អបើសិនជាអត់ញាតិញោមនេះបូជាទេវត្តនេះវិហារនេះមិនអាចកើតឡើងបានឡើយនេះជាគុណបំណាច់របស់បរិស័ទយើងអញ្ចឹងហើយញោមធ្វើឲ្យមានញោមរើទៅរើមុងមកដេកក្នុងវិហារនេះណាមានទេតែកាត់សីមាឲ្យសង្ឃេសៈទេមៈថ្វាយចំពោះសង្ឃទុកដាក់ខ្ញុំកណាយូរមកម្ដងទេអត់មានទេព្រះអង្គបច្ចោតិកាសសរវិហារនឹងផកណាណាអត់មានទេអស់ច្រើនដាក់ឈ្មោះបន្តិចទៅប៉ុណ្្នឹងទេអញ្ចឹងថ្វាយព្រះអង្គហើយនៅពេលដែលព្រះអង្គនៅពេលដែលញោមរបស់ព្រះអង្គមានទុកព្រះអង្គត្រូវចាក់ចេញអំពីវត្តទៅចូលជួយញោមវិញណាដែលហើយទៅក៏ទៅសួរដែរញោមហើយមានរឿងអីយ៉ាងម៉េចយ៉ាងម៉ាទៅសុខទុក្ខអីទាំងអស់ហ្នឹងនេះជាកិច្ចបដិបត្តិរបស់ពុទ្ធបរិស័ទខ្មែរយើងតាំងពីបុរាណអាចារ្យមកទី4សិក្ខានុត្តរិយៈការសិក្សាដល់ប្រសើរការសិក្សាដល់ប្រសើរនេះប្រករណាប្រសង់ដែលមាននៅក្នុងវត្តសូមព្រះអង្គបំពុះឲ្យបញ្ជូនទៅរៀនទេណាឲ្យទៅរៀនមានតែការសិក្សារៀនសូត្រមួយនេះទេទើបអាចឲ្យប្រសង់យើងមានតម្លៃឃើញទេលោកចាស់ឃើញទេព្រះអង្គខ្លះហើយប្រគល់ណាបច្ចោតិកាចឹងដែរទៀតតាមវត្តបំពុះហ្នឹងយកមកបណ្ដោះសិនទេណាឲ្យចេះធម៌យល់ធម៌ឲ្យសិនកុំឲ្យល្ងាចឡើងមកថ្វាយគុំលោកគ្រូចៅតិកាសំពោះអាទិត្យក្រោយបួសបាត់ការសាងភ្នោះនេះណាត្រូវតែប្រយ័ត្នលោកគ្រូចៅតិកាកុំឲ្យឃើញតែក្រហមចេះតែចាប់អំពាក់អត់បានទេខូចសាសនាយើងអ្នកបួសនេះមានតម្លៃមិនមែនដោយសារថ្លៃដោយសារតែគេ
កិច្ចបដិបត្តិអញ្ចឹងបើអ្នកអត់យល់ធម៌កុំឲ្យបួសអញ្ចឹងត្រូវជំរុញឲ្យមានការសិក្សាសិក្ខានុត្តរយៈទី5បរិច្ចរិយានុត្តរយៈការបម្រើដល់ប្រសើរណែប្រជាចការយើងអ្នក4នេះយើងបម្រើមនុស្សលោកណាលោកចាស់តាំងកណាទាំងលោកម្ចាស់ប្រហែលអង្គ13អង្គក្មេងវត្ត18តែប៉ុណ្្នឹងឯងគ្រូសា13នាក់ហ្នឹងឯងអូអញ្ចឹងបកូនណាប្រសង់ដែលជាអ្នកបម្រើវត្តជាអ្នកដឹកនាំវត្តអារាមបកូនណាយើងជាអ្នកបម្រើមនុស្សលោកថាអញ្ចឹងចោះឲ្យពិរោះស្ដាប់តាមរយៈការបដិបត្តិព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់អញ្ចឹងខន្តីការអត់ធ្មត់នឹងបែរជាត្រូវច្រើនហើយសម្រាប់លោកគ្រូចៅរិកាចឹងព្រះអង្គលោកប្រាស់សម្ដែងថាម៉េចខន្តិធិរសង្ករោខន្តិតបោតបស្សនោខន្តិពលំវិយតៃណាំងព្រះលោកផ្ដាំដល់ភិក្ខុសង្ឃថាខន្តិជាគ្រឿងអលង្ការជាកម្លាំងណាហើយលោកម្ចាស់មិនជាទីរីករាយរបស់មនុស្សគ្រប់គ្នាទេនៅចំណុះជើងវត្តថ្នោតនឹងប្រកាសជាមានញោមខ្លះមិនសប្បាយចិត្តមិនពេញចិត្តព្រះអង្គសុកនេះនឹងធ្វើស្អីទេឃើញធ្វើទៅបុតចុះឡើងហ្នឹងហើយប្រកាសជាមានញោមថាអូលោកម្ចាស់សុកនេះនឹងល្អណាស់អញ្ចឹងមានតែយកគ្រឿងអលង្ការគឺខន្តីហ្នឹងមកគ្រប់ដណ្ដប់នេះលោកម្ចាស់ត្រង់បានយកប៉ុណ្ណឹងណាទេណាហ្នឹងហើយថ្ងៃណាត្រង់បានចាំប្រាប់កណាផងទី6អនុសតានុត្តរយៈការរំលឹកគុណដល់ប្រសើរក្នុងន័យព្រះករណាជាម្ចាស់លោកគ្រូចារិកាខ្ញុំកណាច្រើនប្រទេសធัวចិត្តតែចង់ឲ្យបរិស័ទយើងនិងប្រសង់យើងមានភាពជិតស្និទ្ធជាមួយគ្នាកុំឲ្យវត្តដាច់ដោយពីភូមិកុំឲ្យភូមិដាច់ដោយពីវត្តដែលយើងអាចប្រឈមមុខនឹងរឿងរ៉ាវក្នុងប្រវត្តិសាស្ត្រដ៏ច្រើនក៏អាស្រ័យដោយប្រសង់ហើយនឹងឧបាសកឧបាសិការបស់យើងនឹងលោកជិតស្និទ្ធនឹងគ្នាជិតស្និទ្ធនេះណាភូមិហើយនឹងវត្តនឹងវាតែមួយកុំឲ្យញោមទៅផ្សេងវត្តទៅផ្សេងព្រះករណាជាម្ចាស់នៅក្នុងការរលឹកគុណដល់ប្រសើរនេះពុទ្ធបរិស័ទចាស់នេះដែលលោកបានលះបង់ច្រើនហើយសម្រាប់សាសនាសម្រាប់វត្តអញ្ចឹងលោកគ្រូចាតិការំពីមើលទៅញោមណាតាណាដែលមានបញ្ជនច្រើននឹងកុំបំភ្លេចគាត់ពេលគាត់ឈឺគាត់អីនឹងលោកម្ចាស់ទៅរំលឹកគាត់ទៅណាជួនកាលខំជួយវត្តតាំងពី79មកតាំងពីអាយុ40ឥឡូវអាយុ90ហើយ50ឆ្នាំហើយក៏ចូលវត្តនឹងពេលឈឺអត់មានអ្នកណាទៅឲ្យទៅស្ងោកទេឈឺដេកផ្ទះនៅលើក្រេនឹងកំសត់យ៉ាងកំសត់ម្នាក់ឯងលោកក៏មិនឃើញទៅអាចារ្យក៏មិនឃើញទៅបានមិត្តភក្តិចាស់ដែលសល់ទីងាប់នឹងប្រហែលនេះគាត់ទៅចាប់ដៃរួនបន្តិចមកឲ្យតាហើយណែអត់ទេណាប្រគុណណាព្រះសម្មាសម្ពុទ្ធជាម្ចាស់ក៏អញ្ចឹងដែរទេឃើញទេពេលដែលភិក្ខុគិរិមាននុននឹងពេលដែលភិក្ខុនឹងលោកឈឺព្រះលោកចូលទៅលាងដំបៅព្រោះពេលហ្នឹងភិក្ខុហ្នឹងលោកឈឺអញ្ចឹងភិក្ខុដតេរត់ចោលអស់ទៅឆ្អាបវាឆ្អែសវាស្អុយតែអញ្ចឹងព្រះលោកស្ដេចលោកយាងទៅលោកលាងដំបៅឲ្យភិក្ខុហ្នឹងចិត្តរបស់បទុជននៅពេលដែលឃើញព្រះសម្មាសម្ពុទ្ធស្ដេចលោកយាងមកបម្រើខ្លួនមកជួយខ្លួនអញ្ចឹងវារំភើបញោមវាដូចថាវារស់ម្ដងទៀតអញ្ចឹងជាកម្លាំងចិត្តអញ្ចឹងយ៉ាងណាមិញកុំឲ្យពុទ្ធបរិស័ទដែលបានលះបង់ពេញមួយជីវិតហើយស្លាប់ឬក៏ឈឺដោយកំសត់ឯកោតែម្នាក់ឯងអញ្ចឹងណាប្រគុណណាត្រូវមានកម្មវិធីអីចូលទៅជួយញោមយើងណាអញ្ចឹងដោយអំណាចដោយសទ្ធាដ៏ជ្រះថ្លារបស់បរិស័ទយើងដែលបានលះបង់ចំពោះវត្តហើយវត្តត្រូវធ្វើអ្វីមួយយ៉ាងកុំឲ្យពុទ្ធបរិស័ទរបស់យើងនឹងមានភាពឯកោនៅពេលដែលគាត់អសមត្ថភាពទាំងផ្លូវកាយទាំងត្រប់អញ្ចឹងចូលឲ្យបើប្រគល់ណាញោមយើងបើលោកគ្រូចៅតកាពេលឈឺទៅឯលទៅប៉ះសួរមិនឲ្យញោមអើយបងឲ្យវិញចេះចុះប៉ុណ្ណឹងក៏វាធូរដែរញោមណាកុំឲ្យឃើញមុខញោមពេលតង្គៀសបច្ច័យដល់ចប់បន់អត់ស្គាល់អត់ទេណាប្រគល់ណាមានតែវិធីអញ្ចឹងទេទើបថាទ្រព្យរបស់បរិស័ទដែលបូជាចំពោះវត្តវានឹងបានជាប្រយោជន៍ពីព្រោះអ្នកនៅក្នុងវត្តនេះប្រសង់ដែលជាអ្នកដឹកនាំវត្តនេះនឹងប្រើប្រាស់ទ្រព្យទាំងអស់ហ្នឹងคล้ายទៅជាប្រយោជន៍នាំទៅកាន់បរិស័ទវិញនាំទាំងធម៌នាំទាំងសង្គមកិច្ចនេះជាអ្វីដែលដូនតារបស់យើងបានធ្វើកន្លងមកសូមអនុមោទនាវត្តអារាមនេះមិនមែនជាកន្លែងដែលកសាងឲ្យឥតប្រយោជន៍ទេបើឥតប្រយោជន៍អ្នកប្រាជ្ញបុរាណខ្មែររួមទាំងញាតិញោមនៅពេលបច្ចុប្បន្ននេះមិនធ្វើទេអ្នកខ្លះក៏ថាវត្តអារាមនឹងអត់មានសំខាន់អីក្រៅទៅពីកន្លែងកក់ខ្មោចទេអញ្ចឹងចម្រើនពរតែនិយាយចឹងទីកាប់យុទ្ធទៅដល់មិនថាណាទេចម្រើនពរឲ្យញាតិញោមពុទ្ធបរិស័ទមហាជនលោកបានជ្រាបថាអ្វីដែលជាទូនាទីរបស់វត្តអារាមនៅក្នុងកម្ពុជានេះគ្មានសាសនាណាដែលកសាងសាលារៀនច្រើនជាងពុទ្ធសាសនាទេញាតិញោមមើលតាមវត្តនីមួយ
គឺតែងតែមានសាលារៀនហ្នឹងគឺកសាងដោយព្រះសង្ឃនិងពុទ្ធបរិស័ទសម្រាប់ឲ្យកូនខ្មែរសិក្សារៀនសូត្រនេះជាទូនីតិដែលវត្តអារាមខ្មែរធ្វើតាំងពីមុនឆ្នាំ1873នោះបារាំងកសាងសាលាដំបូងរបស់ខ្លួននៅក្នុងឆ្នាំ1873អញ្ចឹងទូនីតិវត្តអារាមនេះបានដើរតួនាទីយ៉ាងសំខាន់ក្នុងការបណ្ដុះបញ្ញាដែលនៅក្នុងព្រះពុទ្ធសាសនាការបណ្ដុះបញ្ញានេះគឺជារឿងចាំបាច់បំផុតញាតិញោមអញ្ចឹងនៅថ្ងៃដែលព្រះអង្គត្រាស់សម្ដែងបឋមទេសនាគឺទេសនាដំបូងហ្នឹងព្រះអង្គសង្កត់បញ្ជាក់ប្រាប់ដល់មនុស្សជាតិទាំងអស់ថាឲ្យជៀសវាងផ្លូវពីរគឺកាមសុខលកានយោគៈហ្នឹងគឺមិនឲ្យជ្រមុជខ្លួននៅក្នុងការសបាយលេងទាំងខុសត្រូវញាតិញោមសបាយយមុខអីសពបែបយ៉ាងអីហ្នឹងលោកហៅកាមសុខលកានយោគៈហើយបើថាជាក្នុងគ្រួសារហ្នឹងវាលេងមានឈ្មោះថាប្តីលេងមានឈ្មោះថាប្រពន្ធលេងមានឈ្មោះអីទៅទៅធ្វើម៉េចឲ្យទៅសបាយអាហ្នឹងលោកហៅកាមសុខលកានយោគៈហ្នឹងគិតឲ្យខ្លីគិតឲ្យសាមញ្ញងាយយល់លោកថាឲ្យជាធម៌ហ្នឹងជាធម៌ខ្មៅមួយទៀតព្រះអង្គថាឲ្យជាធម៌អត្តកិលេសមឋានយោគៈហ្នឹងហើយញាតិញោមដូចឃើញព្រះសង្ឃអង្គខ្លះទៅណែទៅអង្គុយសមាធិទឹកជ្រុះឯងអាហ្នឹងមានសមាធិមែនទេទេអានោះវាថតដាក់កាមេរ៉ាទេទៅសមាធិដាក់ទឹកជ្រោះទៅអង្គុយមិនកើតទេឬក៏ដុតភ្លើងអាំងអីដូចស្រុកឥណ្ឌាមានកិច្ចបប្រតិបត្តិមួយយ៉ាងនោះខ្លះគេចិត្តគូតឡើងទៅលើមួយថ្ងៃ2ម៉ោងនេះទៅអស់កិលេសខ្ញុំធ្វើបានទេមកធ្វើបានទេចិត្តតែ2ម៉ោងនេះដាច់ខ្យល់ហើយលោកថាហ្នឹងជិះវាអត់បានផលទេអញ្ចឹងនៅក្នុងធម្មទេសនាដំបូងរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គលោកឲ្យមានបញ្ញាគឺផ្លូវកណ្ដាលអ្វីជាផ្លូវកណ្ដាលកាយសុចរិតមានសមាទិដ្ឋិសមាសង្កប្បៈយើងគិតឲ្យសាមញ្ញថាមានសិលសមាធិបញ្ញាព្រះពុទ្ធបរិស័ទលោកឲ្យមានកាយសុចរិតវិច័យសុចរិតនិងមនោសុចរិតអញ្ចឹងនេះជាកិច្ចបប្រតិបត្តិដំបូងនៅក្នុងការបណ្ដុះបញ្ញាញាតិញោមហើយបណ្ណាល័យនេះវត្តយើងធ្វើច្រើនណាស់ញាតិញោមវត្តអារាមកន្លែងណាក៏មានសាលាវត្តដែរហើយសាលាហ្នឹងមិនមែនកើតឡើងដោយប្រអិនជប់ទេញាតិញោមណាអស់លោកប្រជាជាតិខ្មែរទាំងមូលហើយពុទ្ធបរិស័ទអ្នកដែលមើលឃើញផលអវិជ្ជមានរូបភាពអវិជ្ជមានរបស់វត្តអារាមលោកស្ដាប់សាលាដែលនៅក្នុងវត្តទាំងអស់ហ្នឹងកើតឡើងមិនមែនដោយសារប្រអិនជប់ទេដោយសារព្រះសង្ឃនិងពុទ្ធបរិស័ទធ្វើទុកដាក់ឲ្យកូនចៅដើម្បីអប់រំបណ្ដុះបណ្ដាលកូនចៅឲ្យមានការចេះដឹងច្រើននេះជាការបណ្ដុះបញ្ញាដ៏ពិតប្រាកដអញ្ចឹងបណ្ណាល័យនេះញាតិញោមមានសារៈសំខាន់ណាស់អញ្ចឹងវត្តអារាមនឹងបានធ្វើកិច្ចការសម្រាប់បណ្ដុះកូនចៅខ្មែរនឹងយូរណាស់មកហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសអស់លោកមួយចំនួនលោកជ្រាបថានេះជាតួនាទីវត្តអារាមមួយក្នុងចំណោមតួនាទីវត្តអារាមជាច្រើនញាតិញោមពុទ្ធបរិស័ទទាំងអស់ជាទីស្រឡាញ់នៅក្នុងព្រះពុទ្ធសាសនាយើងនេះយើងបដិបត្តិធម៌ប្រយោជន៍ដើម្បីសេចក្តីសុខនៅក្នុងโลกនេះនិងโลกខាងមុខក៏ប៉ុន្តែធម្មៈដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់សម្ដែងភាគច្រើនគឺជាការអប់រំបន្ទន់កាយបន្ទំវាចាដើម្បីនឹងញ៉ាំងកិច្ចបប្រតិបត្តិនោះឲ្យបានផលនៅក្នុងខណៈពេលដែលយើងកំពុងតែរស់នៅក្នុងពេលបច្ចុប្បន្នខ្ញុំស្ដាប់តន់ទេបងស្ដាប់តន់ទេនេះដូចលោកគ្រូធំប្រម៉ែប្រមូលញាតិញោមពុទ្ធបរិស័ទមកធ្វើបណ្ណាល័យនៅក្នុងវត្តនេះមិនមែនធ្វើសម្រាប់ទៅកើតជាតិមុខទេញាតិញោមគឺធ្វើសម្រាប់ការបណ្ដុះបណ្ដាលនៅក្នុងវត្តត្រាំខ្នានៅក្នុងភូមិនោះភូមិតពាំងខ្នានោះជាប្រយោជន៍នៅក្នុងពេលបច្ចុប្បន្ននេះត្រង់ថាអានិសង្ឃដែលបានយ៉ាងណាក្តីនៅក្នុងអនាគតវាជារឿងក្រោយទេតែរឿងបច្ចុប្បន្នដែលត្រូវតែធ្វើគឺការកសាងមជ្ឈមណ្ឌលដែលសម្រាប់បណ្ដុះបញ្ញាឲ្យប្រជាពលរដ្ឋពុទ្ធបរិស័ទកូនចៅនៅបានសិក្សារៀនសូត្រអញ្ចឹងបានចេះតែសម្ដែងបញ្ជាក់ប្រាប់ញាតិញោមពុទ្ធបរិស័ទព្រោះមានមតិមួយចំនួនបានលើកថាញាតិញោមពុទ្ធបរិស័ទនេះធ្វើបុណ្យសម្រាប់ទៅរស់នៅក្នុងឋានសួគ៌ថាពុទ្ធបរិស័ទខ្មែរហ្នឹង
អត់រស់នៅក្នុងពេលបច្ចុប្បន្នទេថាអត់ទេមតិនេះមិនត្រូវទេប៉ុន្តែឡាយនេះស្លាប់ទៅអ្នកណាយកទៅឋានប្រអិនបានឬបន្ទុកឲ្យលោកគ្រូចៅការវត្តនោះនេះឲ្យប្រសងវត្តនេះឯងជាកិច្ចបដិបត្តិមិនមែនកំហុសមកពីព្រះពុទ្ធសាសនាទេគឺកំហុសមកពីអ្នកមិនយល់អំពីកិច្ចបដិបត្តិនៅក្នុងព្រះពុទ្ធសាសនាអញ្ចឹងបណ្ណាល័យនេះជាកន្លែងបណ្ដោះញាតិញោមបើសិនជាអត់មានការបណ្ដោះបណ្ដាលបញ្ញានេះទេអត់កើតទេញាតិញោមមើលព្រះសម្មាសម្ពុទ្ធជាម្ចាស់ស្ដេចទ្រង់លះបង់45ឆ្នាំដើម្បីបណ្ដោះបញ្ញាញាតិញោមឲ្យយល់ថាអានេះខុសអានេះត្រូវគាត់តែប៉ុណ្្នឹងញាតិញោមយើងពិបាកនឹងយល់ណាមនុស្សយើងហ្នឹងហើយមិនងាយទេអញ្ចឹងព្រះអង្គត្រាស់សម្ដែងព្រះធម៌រយៈពេល45ឆ្នាំហ្នឹងគឺដើម្បីនឹងជួយមនុស្សលោកឲ្យយល់ថានេះខុសនេះត្រូវប្រឹងណាអញ្ចឹងប្រសង់ពុទ្ធបរិស័ទឆ្លៀតឱកាសហ្នឹងថ្លែងអំណរអគុណញាតិញោមអ្នកស្រុកអាមេរិកដែរអញ្ចឹងទៅរស់នៅស្រុកគេនោះស្រួលណាស់បើធ្វើការហត់បន្តិចក៏ពិតមែនដែរមិននឹកស្រុកមិនភ្លេចស្រុកកំណើតតែងតែព្យាយាមមកជួយកសាងព្រះអង្គនេះជាវិធីសាស្ត្រនៃការអប់រំជួយស្រុកហើយការបណ្ដុះបញ្ញានេះញាតិញោមជាអានិសង្សជាធម្មទានដល់ក្រៃលែងព្រោះទានឲ្យបញ្ញានេះជាទានមានអានិសង្សច្រើនណាស់ទានអានិសង្សច្រើនណាស់ផ្ដល់នៅការនៅពុទ្ធិនៅកតិបណ្ឌិតនៅបញ្ញាញាណដល់មនុស្សម្នាក់សម្រាប់ការរស់នៅក្នុងដំណើរជីវិតរបស់ខ្លួននឹងគឺជាផលអានិសង្សដល់ក្រៃលែងអញ្ចឹងបកូនណាប្រសង់តាមបណ្ដាវត្តនានាគួរតែវត្តដែលមានបណ្ណាល័យហើយនឹងរៀបចំបណ្ដុះបណ្ដាលតម្កល់ឯកសារអីទាំងអស់ហ្នឹងបណ្ដុះភិក្ខុសាមណេរនិងពួកយុវជននៅក្បែរនោះឲ្យបានយល់អំពីប្រពៃណីអំពីវប្បធម៌អីទាំងអស់ហ្នឹងនេះសារៈសំខាន់របស់បណ្ណាល័យញាតិញោមអាត្មាលើកពាក្យមួយនេះពាក្យនេះលើកមកឃើញពីរោះពេកអញ្ចឹងអាត្មាលើកមកពាក្យនេះរបស់លោកជំទាវទឹកច័ន្ទមនីធិបតីហ៊ុនម៉ាណែតគាត់បានថ្លែងសន្ទរកថានៅវត្តមួយឈ្មោះវត្តភ្នៀតកាលពីឆ្នាំត្មិញគាត់បានមានប្រសាសន៍ថាការបង្រៀនរបស់ព្រះពុទ្ធគឺអប់រំមនុស្សគ្រប់រូបឲ្យមានសន្តិភាពផ្លូវចិត្តផ្លូវគំនិតនិងគិតអំពីរឿងក្នុងបច្ចុប្បន្នត្រូវធ្វើការងារឲ្យបានល្អក្នុងថ្ងៃនេះដើម្បីទទួលផលល្អប្រសើរក្នុងថ្ងៃអនាគតនេះជាពាក្យរបស់ពុទ្ធសាសនិកជនម្នាក់របស់កម្ពុជានេះដែលបានពោលថាការបង្រៀនរបស់ព្រះពុទ្ធជាម្ចាស់គឺអប់រំមនុស្សឲ្យមានសន្តិភាពផ្លូវចិត្តអ្វីជាសន្តិភាពផ្លូវចិត្តសន្តិភាពផ្លូវចិត្តសន្តិពាក្យថាស្ងប់ពាក្យថាខ្សែមនៅក្នុងព្រះពុទ្ធសាសនាគឺស្លូតញាតិញោមស្លូតនេះមិនមែនស្លូតទុយមួយទួមួកដេកមក10ចន្ទក្រៅគេហៅស្លូតទេមានន័យថាចិត្តនឹងវាស្ងប់មានន័យថាវាប្រកបដោយភាពនឹងទឹកសន្តិភាពផ្លូវចិត្តមានន័យអញ្ចឹងនៅក្នុងព្រះពុទ្ធសាសនាដូចជាព្រះអរហន្តទាំងឡាយព្រះអង្គមានភាពខ្សែមនៅក្នុងចិត្តមានន័យថាចិត្តនឹងវាអត់ច្បោកច្បល់ចិត្តនឹងញាតិញោមដូចជាព្រះសម្មាសម្ពុទ្ធជាម្ចាស់បតីរបស់ព្រះអរហន្តនឹងគឺនឹងមិនញាប់ញ័រដោយលោកធម៌ទេយើងជាបុគ្គលជនហ្នឹងឃើញតែខ្លះគាត់ពោលខ្លាំងអីអាហ្នឹងចិត្តគាត់មិនតាន់អស់ទេមិនតាន់ជួបរឿងធំដល់គេហៅមកសួរទៅភ័យស្លន់ស្លោដែរអាហ្នឹងមិនមែនចិត្តព្រះទេក្នុងចិត្តយើងអញ្ចឹងចិត្តនៅក្នុងព្រះពុទ្ធសាសនាដែលស្ងប់គឺចិត្តដែលស្លូតកាលណាទៅពលរដ្ឋនៅក្នុងភូមិនៅក្នុងឃុំនៅក្នុងស្រុកក្នុងខេត្តក្នុងប្រទេសមានចិត្តប្រកបដោយសន្តិគឺស្ងប់គឺស្លូតហើយមានតុល្យភាពសេចក្តីសុខនឹងកើតមាននៅក្នុងសង្គមនោះប៉ុន្តែសួរថាតើធ្វើយ៉ាងម៉េចឲ្យចិត្តស្ងប់ណាចឹងព្រះលោកសម្ដែងសម្រាប់ពុទ្ធបរិស័ទលោកថាឲ្យធ្វើទានរៀនធ្វើទានញាតិញោមមើលផ្ដើមចេញពីអីបាយមកវ័យសម្ដែងមកគួររៀនលះអច្ឆរិមច្ឆរិយៈសេចក្តីកំណាញ់ដំបូងលោកមកឲ្យធ្វើអីធំទេដំបូងដាក់បាតក្នុងមុខផ្ទះសិនញាតិញោមមានលុយច្រើនតែមិនហ៊ានលះបង់អាហ្នឹងក៏មិនដែរព្រះលោកឲ្យថាឲ្យរៀនលះនៅសេចក្តីកំណាញ់ព្រោះសេចក្តីកំណាញ់វារួមរឹកចិត្តញាតិញោមអញ្ចឹងលោកឲ្យផ្ដើមទៅធ្វើទានដំបូងលោកឲ្យធ្វើទានបើចិត្តនឹងអត់អាចនឹងរក្សាសិលបានព្រះអង្គលោកឲ្យផ្ដើមធ្វើទានបន្តមកទៀតលោកឲ្យរក្សាសិលហើយបើចិត្តនឹងវាលុះនៅក្នុងការធ្វើទាននឹងវាល្មមហើយវាល្អហើយលោកឲ្យធ្វើសិលទានសិលភាវនាហើយឲ្យចម្រើនភាវនាគឺចិត្តភាវនាអប់រំចិត្តនេះវិធីសាស្ត្រដែលញ៉ាំងចិត្តរបស់មនុស្សលោកហ្នឹងឲ្យមានសន្តិភាពគឺស្ងប់ស្ងៀមខ្សែមចាក់នៅបរិពោធនៅកង្វល់ជាច្រើនហើយលោកថាកាលណាតែចិត្តនឹងវាប្រះចាកនៅរឿងសវិញរសេមរសាមនឹងច្រើនចិត្តនឹងបានសុខច្រើនអញ្ចឹងការចេញអ្វីទាំងអស់វាកើតចេញអំពីការអប់រំនឹងទាំងអស់ពីបញ្ញានឹងទាំងអស់ញាតិញោមដូចញាតិញោមធ្លាប់គិតខ្ញុំបកូនណាក្តីសម្ដេចជាអម្ចាស់ក្តី
យើងសិតទៅអប់រំចិត្តដែរប្រឹងហ្នឹងញោមណាប៉ុន្តែដល់ពេលការងារវាធំវិញទៅខ្ញុំថាទុកខ្ញុំចប់ខឹងដែរខ្ញុំថាចិត្តយើងវាអត់ដល់កំពូលញោមណាហ្នឹងហើយដូចសម្ដេចកូនចៅមកវត្តហ្មងចូលចិត្ត7 800នាក់ទាំងលោកទាំងប្រសពអាត្មាចិត្ត800នាក់ដែរអាហ្នឹងมันគិតតែមនុស្សទេបើគិតទាំងឆ្មាទាំងឆ្កែក្នុងវត្តទៀតហ្នឹងមិនប្រហែលហើយរឿងតាំងពីថ្ងៃរះរហូតដល់ថ្ងៃលិចចុះមនុស្ស 1000 នាក់ញោមមកគ្រួសារ 1000 នាក់ 800 នាក់ខ្ញុំគិតមើលរឿងច្រើនណាស់ហ្នឹងហើយញោមគ្រួសារញោមកូន5 នាក់យាយមួយតាមួយ7រឿងដែរច្រើនដែរតែសម្ដេចមកវត្ត800អាត្មា800ចឹងរឿងតែសួរថាម៉េចបានវត្តមានរឿងថាវត្តហ្នឹងវត្តមនុស្សលោកគឺមនុស្សលោកគឺអញ្ចឹងបើអត់រឿងមានតែវាយក្តារកុំជឿថាគ្រួសារណាសាសនាណាសង្គមណាវាអត់រឿងនោះវាអត់មានទេគ្មានទីណាដែលគ្មានរឿងទេដល់រាបណាប្រទុជនទីណាមានវត្តមានរបស់មនុស្សលោកទីនោះគឺតែងតែមានរឿងរបស់មនុស្សលោកអញ្ចឹងសម្រាប់ពួកយើងអ្នកកាន់ព្រះពុទ្ធសាសនាត្រូវរស់នៅក្នុងរឿងហ្នឹងតាមរយៈការសិក្សាព្រះធម៌ដោយមានទានសិលភាវនានេះឯងជារបាំងជាខែលជាយានជាអីសម្រាប់ប្រើប្រាស់ក្នុងការរស់នៅក្នុងជីវិតប្រចាំថ្ងៃអញ្ចឹងញោមអញ្ចឹងការអប់រំចិត្តហ្នឹងវាប្រយោជន៍អញ្ចឹងឯងវាប្រយោជន៍អញ្ចឹងឯងហើយបើអត់អប់រំចិត្តទេវាមិនអីទេវាគ្រាន់តែពិបាកងាកខឹងច្រើនពេកយូរទៅពេកគេឲ្យអាថ្នាំស្អីក្រហមថ្នាំអីទេញោមស្អាតទេមានថាទេតែហើយអរគុណពេកទៀតថាបានជួយខ្ញុំញោមណាអញ្ចឹងសម្រាប់កិច្ចបដិបត្តិក្នុងពុទ្ធសាសនានេះគឺអប់រំបញ្ញាញោមអប់រំអត់អីទេកំណាញ់នៅមានឲ្យមានចោះយើងដឹងដែរញោមខឹងនៅមានខឹងចោះយើងលះយ៉ាងម៉េចក៏អត់បានដែរបទជននេះយើងកំពុងតែធ្វើដំណើរនៅក្នុងបដិបទាមួយឆ្ពោះទៅរកការលះកិលេសទោសៈមោហៈមានទាំងអស់ប៉ុន្តែសម្រាប់ពុទ្ធសាសនិកដែលប្រកបដោយបញ្ញាគឺរស់វិធីយ៉ាងម៉េចរស់នៅក្នុងភាវៈនៃជីវិតដែលកំពុងតែមានកិលេសនេះឈ្មោះថាជាការបដិបត្តិដ៏មានអានិសង្សសម្រាប់ខ្លួននិងសង្គមញោមខ្ញុំស្ដាប់បានទេតែញ៉ាំនេះដូចអ្នកស្ដាប់នៅនេះអ្នកតែនៅលើខាងលើអាកាសនេះទេខ្ញុំណាតាមពិតហ្នឹងព្រៀនធัวមកច្រើនណាខ្ញុំដល់ឃើញសម្ដេចគុំទៅផ្លេចធัวអស់លីឥឡូវទេចាប់ចង់ប្រជុំដើមហើយអញ្ចឹងចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ថាជាពិសេសបច្ចៈបន្ថែមប្រកេនបកករណាជាម្ចាស់គ្រប់ព្រះអង្គប្រសង់ជាពិសេសលោកគ្រូចៅតិកាបកករណាជាម្ចាស់ស្លៀកឱកាសនេះទូលពិតធរតិកាប្រកេនថាមានតែការអប់រំបណ្ដាលភិក្ខុសង្ឃភិក្ខុសាមណេរនៅក្នុងវត្តទេទើបអាចជួយទ្រទ្រង់ព្រះពុទ្ធសាសនានឹងតទៅទៀតបានអញ្ចឹងព្រះបរិយ័តនេះសំខាន់ណាស់កុំឲ្យក្នុងវត្តអារាមមិនមានការសិក្សារៀនសូត្រកុំឲ្យក្នុងវត្តអារាមនឹងប្រះចាកនៅធម៌និងវិន័យគឺមានតែការសិក្សានឹងឯងហើយបណ្ណាល័យបកករណាគណៈឃើញច្រើនណាស់វត្តយើងជួនកាលគេនិយាយត្រូវដែរមិនមែនថាគេខុសទាំងអស់ទេបណ្ណាល័យលោកគ្រូជួនកាលលោកគ្រូធំទៅថាធ្វើឲ្យអស់លុយច្រើនណាស់បានតែ6 ខែអសោទូសោនឹងក៏បាត់សភៅនឹងក៏មិនដែលមើលខ្លាយទៅកន្លែងដាក់អង្គដាក់អីផ្សេងអាហ្នឹងលេងជាប្រយោជន៍ហើយអញ្ចឹងបណ្ណាល័យហ្នឹងប្រម៉ែប្រមូលពន្យល់ភិក្ខុសាមណេរយ៉ាងម៉េចឲ្យខ្លាយជាកន្លែងដែលសិក្សារៀនសូត្រទាំងអស់គ្នាហើយបើអត់រៀនទេគឺមិនអាចជួយអ្វីដល់ពុទ្ធបរិស័ទបានទេហ្នឹងហើយដល់តែរៀនភិក្ខុនេះដល់តែមានបញ្ញាទើបអាចញ៉ាំងប្រយោជន៍ដល់ពុទ្ធបរិស័ទបានវត្តអារាមសាសនានេះនៅក្នុងឆាយាធម៌ព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកសម្ដែងថាជាមលុបញាតិញោមសាសនាឆាយាព្រះសាសនានេះជាមលុបដល់ប្រជាពុទ្ធបរិស័ទទាំងអស់អ្វីជាមលុបថាតើព្រះពុទ្ធសាសនានេះអាចជាមលុបដល់ប្រជាពុទ្ធបរិស័ទបានតើមលុបនឹងបានដោយវិធីណាហើយធ្វើយ៉ាងម៉េចបានព្រះពុទ្ធសាសនានឹងអាចคล้ายទៅជាមលុបរបស់ពុទ្ធបរិស័ទបានបកករណាជាម្ចាស់គ្រប់ព្រះអង្គវត្តអារាមយើងនេះបើសិនជាមិនបានការដឹកនាំវត្តការរស់នៅរបស់ភិក្ខុសង្ឃនៅក្នុងវត្តនេះមិនប្រកបដោយធម៌ទេវត្តអារាមនេះប្រកបណាស់នឹងជាបន្ទុករបស់សង្គមដូចគេចោទចឹងមែនចំណាទទួលស្គាល់ដែរតែបើសិនជាវត្តអារាមយើងនេះคล้ายទៅជាកន្លែងបណ្ដុះคล้ายទៅជាកន្លែងបីបាច់ថែរក្សា
ទទួលយកហាក់ឬក៏អាចថាជាកន្លែងចុងក្រោយរបស់មនុស្សដែលអស់កន្លែងទៅចូលមកកាន់វត្តអារាមនេះដើម្បីមកកែប្រែចិត្តដើម្បីមកដកខាត់បញ្ញាដើម្បីមកសាងជីវិតថ្មីវត្តអារាមគឺជាកន្លែងមាសកន្លែងពេជ្រសម្រាប់ជួយសង្គមអញ្ចឹងលោកគ្រូចៅតិកាបកករណាប្រតិរៈចាស់ចាស់នៅក្នុងវត្តសូមបកករណាជាម្ចាស់ធ្វើយ៉ាងណាឲ្យคลายវត្តយើងនឹងដែលធ្លាប់ដែលបានដើរតួនាទីដ៏សំខាន់នៅក្នុងសង្គមហ្នឹងคลายទៅជាកន្លែងជាទីសង្ឃឹមរបស់ពុទ្ធបរិស័ទមិនទូទាំងប្រទេសទេតែជុំវិញវត្តហ្នឹងព្រោះតួនាទីនេះបានធ្វើហើយបានបំពេញហើយដូចកណាឧស្សាហ៍ចម្រើនពរអញ្ចឹងបើសិនលោកគ្រូចៅតិកាឈឺក៏ទៅវាយជួងមកញាតិញោមមកពេញវត្តញាតិញោមមកពេញវត្តព្រោះញោមស្រឡាញ់វត្តស្រឡាញ់លោកដល់ញោមម្នាក់បាត់ចូលវត្ត30ឆ្នាំឈឺ30ថ្ងៃហើយអត់មានអាចារ្យលោកណាទៅឲ្យមកប៉ឹកសោះអាហ្នឹងអត់ទេអាហ្នឹងទៅអត់រួចទេអញ្ចឹងលោកគ្រូចៅតិកាត្រូវតែដឹងបើដឹងមិនទាំងអត់ដឹងថាដូនចាស់ណាព្រឹទ្ធាចារ្យណាដែលជាអ្នកលះបង់20ឆ្នាំ30ឆ្នាំនៅក្នុងជីវិតឬមួយជីវិតដើម្បីវត្តអារាមហ្នឹងវត្តហ្នឹងត្រូវតែឆ្លើយតបទៅវិញនៅពេលដែលគាត់មានវិបត្តិក្នុងគ្រួសារនេះគឺជាការផ្សារភ្ជាប់ជាការទទួលខុសត្រូវរបស់វត្តចំពោះពុទ្ធបរិស័ទហើយយើងមានតែអញ្ចឹងទេបងប្អូនណាបើអញ្ចឹងអត់ទេណាបើអញ្ចឹងអត់ទេហើយយើងធ្វើកិច្ចការហ្នឹងមកកន្លងច្រើនហើយតាំងពីចំនួនចាស់ចាស់ញោមឧស្សាហ៍និយាយអំពីលោកគ្រូធំគាត់ហ្នឹងអញ្ចឹងយើងបន្តធ្វើថែមទៀតគ្រប់វត្តទាំងអស់កណាតែហើយទៅក៏ថ្ងៃដែលញោមមានរវល់មានភារៈឆេះផ្ទះឬក៏មានទុក្ខសោកអ្នកណាឈឺអ្នកណាលំបាកអីយ៉ាងម៉េចវត្តត្រូវតែទៅដល់មុនព្រោះកិច្ចការទាំងអស់ហ្នឹងយើងធ្វើច្រើនណាស់ទៀតបណ្ដោះគុណអ្នកស្រុកផងបណ្ដោះព្រះសង្ឃសម្រាប់សាសនាផងវប្បធម៌ផងហើយនឹងផ្សារភ្ជាប់ទំនាក់ទំនងជាមួយនឹងពុទ្ធបរិស័ទផងព្រោះនៅក្នុងសង្កេលកៈសូត្រព្រះអង្គត្រាស់សម្ដែងអំពីតួនាទីរបស់កុហកចំពោះពុទ្ធបរិស័ទនោះនៅក្នុងមាត្រាទី4លោកថាជាអ្នកមិនបិទទ្វារផ្ទះជាអ្នកមិនបិទទ្វារផ្ទះមានន័យថាពុទ្ធបរិស័ទហ្នឹងជាអ្នកមានសទ្ធាចំពោះព្រះភិក្ខុសង្ឃណាអញ្ចឹងនៅពេលដែលពុទ្ធបរិស័ទមានអាសន្នអន់ក្រវត្តអារាមហ្នឹងត្រូវតែជាអ្នកចេញមកចូលទៅជួយពុទ្ធបរិស័ទយើងពីព្រោះញោមរបស់យើងអញ្ចឹងញោមអញ្ចឹងដែរពេលតែព្រះអង្គមានអាសន្នអន់ក្រគឺញោមលោកអញ្ជើញមកហើយនេះជាការបដិបត្តិប្រចាំថ្ងៃជាប្រវេណីទម្លាប់មកនៅក្នុងពុទ្ធសាសនមណ្ឌលនៅកម្ពុជាអញ្ចឹងវត្តអារាមនេះគឺផ្សារភ្ជាប់ជាមួយនឹងអ្នកភូមិនឹងកន្លងមកនឹងតាំងពីមកយ៉ាងខ្ញុំណាហើយអាត្មាចេះតែព្យាយាមសិក្សាស្វែងយល់ថាតើវាមានទំនាក់ទំនងរវាងវត្តអារាមនិងពុទ្ធបរិស័ទនេះតើតួនាទីរបស់វត្តអារាមឬវត្តមានរបស់វត្តអារាមនៅក្នុងភូមិនីមួយៗហ្នឹងវាផ្ដល់អ្វីខ្លះជាអវិជ្ជមានដល់អ្នកភូមិអាត្មាមើលវាមិនឃើញញាតិញោមមានតែការជួយជ្រោមជ្រែងហើយវត្តនេះទៀតមិនមែនជាទ្រព្យសម្បត្តិឯកជនរបស់ភិក្ខុណាអង្គណាឡើយហើយក៏មិនមែនជាកម្មសិទ្ធិរបស់ញាតិញោមពុទ្ធបរិស័ទណាម្នាក់ដែរអញ្ចឹងវត្តអារាមនេះជាតួនាទីជាកន្លែងដែលផ្ដល់អ្វីគ្រប់យ៉ាងដល់អ្នកភូមិអញ្ចឹងទូលប្រគេនកន្លែងនេះមានភារៈពីរញាតិញោមទី1គឺការទទួលខុសត្រូវរបស់ពុទ្ធបរិស័ទទី2ជាការទទួលខុសត្រូវរបស់ព្រះសង្ឃជាក់ស្ដែងដូចបណ្ណាល័យនោះញាតិញោមឲ្យស្អាតណាស់ហើយបណ្ណាល័យនេះវានឹងคล้ายទៅជាអាគារតូចមួយដែលសម្រាប់បណ្ដុះបណ្ដាលភិក្ខុសង្ឃយើងតចំនួនសំបីអត់ពីលោកគ្រូធំទៅបណ្ណាល័យនេះនៅតែជាកន្លែងដែលផ្ដល់នូវចំណេះដឹងដល់កូនយើងដល់ប្រសង់យើងដល់អ្នកភូមិយើងដល់ជនជាតិយើងនេះជាវិធីសាស្ត្រនៃការកសាងសង្គមញាតិញោមត្បិតតែវាមិនធំដូចបណ្ណាល័យនៅភ្នំពេញឯក៏ពិតមែនប៉ុន្តែសម្រាប់ភូមិយើងសម្រាប់សមត្ថភាពរបស់ប្រសង់យើងពុទ្ធបរិស័ទយើងការកសាងប៉ុណ្ណេះជារឿងធំណាស់អញ្ចឹងឥឡូវបណ្ណាល័យកើតហើយបន្តទៀតអរខសម្បទាញាតិញោមអ្នកភូមិហ្នឹងប្រសង់នៅក្នុងវត្តហ្នឹងជួយថែរក្សាកុំឲ្យឆ្នាំក្រោយលោកគ្រូធំមកនាគទៅតាមនាគទៅករោទៅតាមករោទៅហ្នឹងអស់ហើយអស់ស្ទះហើយអញ្ចឹងអរខថែរក្សាញាតិញោមវត្តខ្លះអត់ទេវិហារកសាង50-60ម៉ឺនបញ្ចុះសីមាហើយបានតែ3ខែបើទ្វារមកសិតតែអាចព្រៀបបើនៅក្នុងវិន័យកិរូបផន់ត្រូវបាត់ញាតិញោមភិក្ខុសង្ឃដែលគង់នៅក្នុងវត្តមិនថែរក្សាកិរូបផន់សង្ឃហ្នឹងត្រូវបាត់អញ្ចឹងត្រូវតែប្រើអាគារហ្នឹងឲ្យคล้ายទៅជាកន្លែងដែលបណ្ដុះបញ្ញាដល់ប្រសង់ដល់ប្រសក់គឺប្រើញាតិញោមបើអត់ទេហើយញាតិញោមអ្នកភូមិជួយគាត់ផ្សាយពួកនេះជាទ្រព្យសម្បត្តិរបស់អ្នកភូមិហើយ
nhôm sập Americ ao từ lùi máu được cụ thông vô máu co sang ấy còn trên Americ bên hai nhập nông pin tập nông pin bên hai chân nhôm tập quen khna này đào thay ở xa kia khla vọt dương ở đây nhôm đó khơiจะ lọt vào hông lấy năng cho anh dương năm này co sang tay vọt mà chấm nuôn coi bị co sang ấy ọt bàn pra chỉ phải giỏi thì đó là khốt chừng chưa diêm xong nhôm thưa là mày tiệt khả năng đây là trang những dương ọt bàn có sang và về đấy và sáng trọ bạc hay dương không biết lôi co sang cho đây nhôm chân bàn là lại cả hai trong thay là xa hay thằng cho ta xong tha và xong ở đây tôi pra bàn là lại nó ở khai tao chia rồi bọn để miền phải giàu nước chỉ tu để tí hai hay bọn của sao nó việc các sắp bát giang nhận nhung chỉ hai đi tổng ăn nâng sùng đánh còn đang cho nhận nhung mà đôi chân mình tông một cái mà tông này sùng đánh cho ông cha sùng đánh cho tông không sang này này cũng là cái liên quan na lao rồi con không được đang cho nhận nhung đang cho thầy chỉ trong cõi sùng xoài của sao và kênh của sao Trung Quốc và đại một con về thăm thế nào xem gia đình đều tay nông học cả bọn chúng đang phải chôn xong mọi lúc mình phải sắp hiệp là hay mình ta đào hiệp cọ đào một tập bò sẵn thế và xong không ai dương đại để muôn tàu Americ đang tua tầng o nó quạt sang một tí xong là caram nó miền nhôm ba mươi ca xe nó đam chẳng hạn một ngày có cái lục thành hay nhận nhôm tràn tiết hiệp cọ cái đầu này ca tranh vì meta tho nhận nhôm meta tho với thực chuyện chẳng nhận nhôm này trong ban pre lục ao dương miền meta tho để sao với thực chuyện như này là ngày sau nó châu tờ rùa lục thông nó đói cái đây đói phép snat nào hay việc cọ cái đầu nhận nhôm đôi mà chẳng trong cái dồn hòm máu ta sang nó sao mà cái sang cái caram nó cái đầu cái cọ cái đầu rồi mà cái hiệp thô nó cái ao chặt dương nó cái cọ cái đầu chứ ạ xung quanh chọc nào ở đâyประมาณnăm hay nó từ nước vọt rồi chứ rồi mà cái hiệp thô nó cứ ăn xong thì nó cái chết về ăn nhà ao mà nước pin đấy đại ở square nên nó trôi mà rùa này đói hiệp cọ cái đầu đói ngọt chất đói sờ lạnh nó thô nó ăn xong nó ao gì chứ hay còn là thông lục ở bên rồi mà cái hiệp thô thế xong mà cái đây xong là cái đấy vẫn ai tao vặt bằng bàn thế thành nhiệt nhôm một bò sạch trong nông trường quạt sang tí sang ca ram nó bơ mình miền prem hiệp thô thế nên anh thực chất rồi chừng thô nó cứ ao ăn thì xong chẳng ở đằng bay cao ở miền chấtประกอบ ด้วย prem hiệp thô đâuแต่ miền ปัญญา อย่างนั้นยังไงจังทรงไฟประโปประเกณฑ์โปรคูทอมสมบัติmiền ประจวนยืนอยู่ไปกงจีมาลุกประเจี๊ยแล้วปวดบอสัตនៅលោកវ៉ែលផងនៅក្នុងកម្ពុជាផងថ្វាយពពកប្រគេនពរសម្ដេចជាអម្ចាស់សម្ដេចព្រះពុទ្ធជ័យមុនីសម្ដេចព្រះមង្គលមុនីរាំងសីសូមសម្ដេចទាំងពីរព្រះអង្គមានសុខភាពល្អមានបញ្ចូលវែងបានទូបង្គំនឹងដង្ហែការងារបម្រើពុទ្ធសាសនានៅកម្ពុជាមួយលើសូមញោមស្រុកអាមេរិកទាំងអស់ណាញោមមានសុខភាពល្អហើយជូនបុណ្យជូនកុសលដែលបានឧបត្ថម្ភគ្រប់គ្រងដល់ប្រសង់ខ្មែរយើងដែលបានទៅកាន់តំបន់ញោមរួមទាំងខ្មែរមួយផងសូមញោមមានសុខភាពល្អមានទាំងលោកវ៉ែលញោមតិចសាសផងណាមកច្រើនទាំងអស់សម្បត្តិប្រកបពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀនក្លៀតឡើយចុងក្រោយនេះសូមប្រគេនបកណាវត្តត្រាំខ្នានិងពុទ្ធបរិស័ទភូមិត្រាំខ្នាទាំងអស់សូមទទួលត្រេកអរនិងប្រើប្រាស់បណ្ណាល័យដែលកសាងដោយលោកគ្រូធំនេះឲ្យបានជាប្រយោជន៍សម្រាប់ការអប់រំពុទ្ធបរិស័ទនិងព្រះសង្ឃរបស់យើងសូមអនុមោទនាញាតិញោមពុទ្ធបរិស័ទទាំងអស់ទីស្រឡាញ់តាមតែគ្រូព្រះអង្គសប្រាប់មកថាវិរិយនេះអស់1លានអស់ជាង1លាន11,000ចឹងជាសទ្ធាតប្រៃលេរបស់ពុទ្ធបរិស័ទទាំងអស់ដែលបានលះបង់ដើម្បីនឹងចូលរួមកសាងសមិទ្ធផលបន្តទុកនៅក្នុងពុទ្ធសាសនាហើយវិធីនេះក្នុងព្រះវិន័យលោកហៅថាឧបោសថាគាជាកន្លែងដែលព្រះពុទ្ធសង្ឃធ្វើកម្មដូចជាពពោះដូចជាកឋិនធ្វើឧបោសថអភិនកម្មអ្វីផ្សេងដែលជាកិច្ច
របស់ព្រះភិក្ខុសង្ឃតែឈ្មោះដើមរបស់វិហារហ្នឹងលោកហៅថាជារោងឧបោសថព្រះអង្គលោកតាមព្រះវិន័យនៃបញ្ញត្តិភិក្ខុសង្ឃហ្នឹងត្រូវជួបជុំគ្នារៀងរាល់កន្លះខែម្ដងដើម្បីនឹងស្ដាប់នៅព្រះវិន័យថាខ្លួនទទួលអ្វីខ្លះហើយខ្លួននឹងមិនត្រូវធ្វើអ្វីខ្លះអញ្ចឹងវិហារហ្នឹងគឺជារោងឧបោសថអ្នកញោមឧបោសថដែលព្រះអង្គធ្វើហ្នឹងហើយប៉ុន្តែនៅក្នុងអារាមរបស់ខ្មែរយើងនេះវិហារនេះគឺជារបស់ពុទ្ធធំក៏បានដែរជាកន្លែងដែលពុទ្ធសង្ឃទាំងអស់ពុទ្ធបរិស័ទទាំងអស់ជួបជុំប្រើប្រាស់វាលឹកត្រឹមក្នុងលក្ខខណ្ឌព្រះវិន័យនឹងទៀតប្រើគ្រប់ទីកន្លែងទាំងអស់គ្រប់សពសារពើអ្វីដែលជាការប្រើប្រាស់ជាប្រយោជន៍សម្រាប់វត្តជាប្រយោជន៍សម្រាប់សហគមន៍យើងពុទ្ធសាសនិកជនរបស់យើងគឺទេប្រើទាំងអស់ចំវិហារនឹងជាអាគារជារោងដែលមានសារៈសំខាន់នៅក្នុងវត្តខ្មែរនឹងខ្លាំងមែនទែនពីទីផ្សេងពីប្រទេសដទៃចឹងវិហារនេះមិនងាយធ្វើបានទេញោមមើលសម័យឥឡូវប្រសើរគ្រូចៅវិការទៅប្រហែល3ឆ្នាំហើយ4ឆ្នាំធ្វើហើយកណាសាលាខណ្ឌកណានៅនោះឯងនៅតនបាននេះផងដល់គ្រូចៅវិការនឹងប្រឹងបានបានសង្ស័យជាដើមវាសមកដល់ចាប់ធ្វើវិហារមកបលវិញដល់គោហើយដល់ប្រផៃហើយធ្វើវិហារនេះងាយទេញោមវាពិបាកតែឯងពិបាកតែដោយសារត្រូវសុំលុយសុំកាក់ញោមអញ្ចឹងធំអញ្ចឹងវាអស់បច្ច័យច្រើនហើយពុទ្ធបរិស័ទយើងហ្នឹងក៏មានតិចទៅក៏ជួយតិចទៅមានច្រើនក៏ជួយច្រើនទៅមានញោមខ្លះមានត្រង់ក៏មានទៅខ្លះមានតែសភាវាអត់ត្រង់អញ្ចឹងទៅចង់ចូលប្រហែលគឺទៅរួចកម្លាំងត្រង់យើងមានអញ្ចឹងទៅមានតែចូលតាមកម្លាំងសភាតែឡែកខ្លះញោមខ្លះគាត់មានកម្លាំងត្រង់ច្រើនតែសភាតិចក៏បានច្រើនអញ្ចឹងគ្រូចៅរាជការត្រូវប្រឹងត្រូវប្រែងមកណាស់បើសម័យពីដើមវិធានមួយបើស៊ីចៅរាជការ3នោះបានហើយមួយពីគុណប្រសព2នោះបានហើយវិធានឥឡូវនេះដូចជាញាតិញោមយើងបានគូស្បើយច្រើនក្នុងសេដ្ឋកិច្ចនេះក៏តាមវត្តអារាមទាំងអស់ល្អប្រសើរឥឡូវនេះវិហារធ្វើហើយសំលុយហើយនៅមានពាក្យអីនេះពាក្យអូកប់ចោលហើយដល់ដល់នៅមកវគ្គទៀតសឹងដល់លោកស្រួលទេអញ្ចឹងមិនពាក្យលុយគោទេឥឡូវសន្មតទៅហើយទៅចុះហើយបញ្ចុះសមាធិស្អែកខាងស្អែកក៏ចប់ហើយអញ្ចឹងបន្តពីហើយកសាងហើយយកបូជាហើយមិនបញ្ចប់សមាក៏រួចរាល់សម្ពុទ្ធអង្គអ្នកការមន្ត្រីរាជការអីទាំងឡាយណាបញ្ចប់អស់ឥឡូវសួរតែយើងធ្វើអីទៀតញោមទៅវិហារហើយធ្វើទៀតវាខ្លះខាត់អត់ទេធ្វើវិហារហើយធ្វើអីទៀតក៏បានដែរប៉ុន្តែកិច្ចអ្វីនេះជាកិច្ចចាំបាច់សម្រាប់អ្នកកាន់ពុទ្ធសាសនាយើងទី1ពុទ្ធបរិស័ទជាទីស្រឡាញ់អស់លោកសពរតទាំងអស់វត្តអារាមដែលអាចតាំងនៅបានគឺអាស្រ័យដោយការបដិបត្តិនៅព្រះធម៌អញ្ចឹងរាល់សំណង់ធ្វើមានបណ្ណាលោកម្ចាស់ចៅអធិការបងមានសមត្ថភាពលទ្ធភាពប្រាប់ញាតិញោមមានកម្លាំងសភាបណ្ណាក៏ធ្វើជាបន្តញោមអើយសម្រាប់នេះធ្វើវាមិនអស់ទេធ្វើបន្តិចខូចវាចាស់ទៅជួសជុលទៅធ្វើរហូតដល់គ្រូចៅអធិការផុតទៅមិនទៅធ្វើដែរធ្វើរហូតនឹងសំណងវត្តនេះធ្វើវាមិនចប់ទេបើវាមិនខូចក៏វាចាស់ដែរតែវាចាស់វាខូចធ្វើតប៉ុន្តែសម្រាប់ក្រៅពីសំណងអ្វីដែលយើងត្រូវធ្វើអ្វីដែលយើងត្រូវបដិបត្តិគឺធម៌គឺធម្មៈគឺព្រះសង្ឃរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នេះទើបជាឈ្មោះថាជាបដិបទាដែលពុទ្ធបរិស័ទនិងព្រះភិក្ខុសង្ឃនឹងត្រូវតែប្រកាន់យល់ហើយវត្តនេះមិនថាវត្តណោតមិនថាវត្តណាឡោមមិនថាវត្តណាទេបើអត់ខុសហើយវត្តនោះមិនជាទីជំរកនៃពុទ្ធបរិស័ទឡើយពីព្រោះទីនោះមិនអាចទៅដល់មិនអាចទៅជួនៅខំមករស់គឺរស់របស់ព្រះពរជួដល់ពុទ្ធបរិស័ទទេអញ្ចឹងពុទ្ធបំណងរបស់ព្រះសម្មាសម្ពុទ្ធម្ចាស់យើងស្ដេចទ្រង់ឲ្យពុទ្ធបរិស័ទនោះបដិបត្តិពរជាមួយនឹងព្រះភិក្ខុសង្ឃបរិស័ទហ្នឹងបរិស័ទជាភិក្ខុក្តី
ជាសាមណេរក្តីជាឧបាសកក្តីជាឧបាសិកាក្តីត្រូវបដិបត្តិធម៌មិនតែការបដិបត្តិធម៌ទេគឺនាំមកនូវសេចក្តីសុខនាំមកនូវការគូស្បើយនៃផ្លូវចិត្តកាត់បន្ថយនៅវិបត្តិនៅក្នុងរូបចិត្តនេះដែលវាញោមញីដោយលោកធម៌ផងវាញោមញីដោយការឈ្លានពានរបស់បុគ្គលដទៃមកលើរូបយើងផងវាញោមញីដោយស្ថានភាពសង្គមរបស់ពិភពលោកនឹងប្រែប្រួលផងវាញោមញីដោយសេដ្ឋកិច្ចវាញោមញីដោយជីវិតឯកជនប្តីប្រពន្ធកូនចៅប្រុសស្រីញាតិអពុទ្ធអីទាំងអស់នោះអវ័យគ្រប់យ៉ាងដែលជាអកុសលអវ័យគ្រប់យ៉ាងដែលជាអវិជ្ជមានដែលកើតឡើងក្នុងជីវិតហ្នឹងអាចកាត់បន្ថយសារពលានទៅបានអាស្រ័យដោយសារការបដិបត្តិបត់ធម៌អញ្ចឹងណាញាតិញោមសម្រាប់ពួកយើងដែលកាន់ពុទ្ធសាសនានេះត្រូវតែមានធម៌ជាទីបដិបត្តិជាបតិបទាជាផ្លូវធម្មោអវេរកតិធម្មចារិយមនាលអ្នកទាំងឡាយអ្នកដែលរក្សានៅធម៌អ្នកដែលបដិបត្តិនៅធម៌តែងតែបានមកវិញនៅការរក្សាដោយព្រះធម៌មានន័យថាម៉េចព្រះសម្មាសម្ពុទ្ធម្ចាស់ព្រះអង្គត្រាស់សម្ដែងថាបើសិនជាបុគ្គលណាលោកបដិបត្តិធម៌ហ្នឹងនឹងជួយរក្សាអភិរក្សពិបាលរក្សារបស់ចំពោះបុគ្គលដែលបដិបត្តិនោះខ្ញុំស្ដាប់អរលេងថាម៉េចលើកឧទាហរណ៍មួយឧទាហរណ៍ព្រះសម្មាសម្ពុទ្ធម្ចាស់ព្រះអង្គលោកសម្ដែងថាកំហឹងនេះវាដុតដួងចិត្តផងវាដុតរាងកាយនឹងឲ្យខ្លោចឲ្យចេះសន្ធោសន្ធៅផងអញ្ចឹងទោសៈនេះគឺជាអកុសលវានាំមកនូវសេចក្តីទុក្ខដល់ចិត្តរបស់បុគ្គលនោះផងហើយវាញ៉ាំវាដុតរាងកាយរបស់វាខាប់ចាត់គ្រប់គ្រងផងហើយព្រះអង្គលោកសម្ដែងបន្តទៀតថាបើសិនជាបុគ្គលនោះមិនសូវសម្បូរដោយទោសៈចិត្តរបស់បុគ្គលនោះស្រាលល្អព្រាបបានដោយសម្លេងរបស់លើផ្ទៃវិហារស្រាលវាល្អអញ្ចឹងបើសិនជាយើងបដិបត្តិធម៌យកធម៌ទៅបង្ក្រាបទោសៈដល់ពេលដែលចិត្តរបស់យើងហ្នឹងវាអត់សូវញោមញីដោយទោសៈបានញាតិញោមមានសេចក្តីសុខច្រើនត្រង់មានសេចក្តីសុខច្រើននោះហើយព្រះលោកថាជាបុគ្គលដែលបានរក្សាដោយព្រះធម៌ខ្ញុំស្ដាប់បានទេស្ដាប់បានទេបងពេលខឹងតាជាពិសេសញោមស្រីណាពេលខឹងតាមិនសូវចូលផ្ទះកុំទៅវត្តព្រះកុំទៅវត្តបងវត្តថ្នោតទេបងអើយកសាងវត្តព្រះអង្គមកច្រើនណាស់ទៅពេកឲ្យតាខ្ញុំជប់ដើរលេងយប់ច្រើនទៅកុំឲ្យដើរលេងយប់ច្រើនវេបើព្រះអង្គមកតែទុំគុំថ្វាយអង្គសាក់មួយអត់ទេទីមួយអ្នកដែលត្រូវអ្នកដែលបកកែបំផុតក្នុងរឿងហ្នឹងដែរទេលោកតាទៅចរចាជាមួយតាមិនយល់អត់ទេទី2បញ្ចរចាជាមួយតាបានត្រូវអប់រំចិត្តខ្លួនឯងណាត្រូវចាប់ដើមទទួលស្គាល់នៅរឿងណាដែលវាកើតឲ្យដោះវាមិនចេញនឹងបាបជាអកុសលហើយតាចឹងដែរក្នុងការនិយាយកាចណាស់កាចមិនអាចនឹងត្រង់បានកាន់តែចាស់កាន់តែកាចមិនដឹងជាយ៉ាងម៉េចកាចពីក្មេងមិនសូវកាចការជួបគ្នាដំបូងស្ដីពីរោះផ្អែមល្ហែមគួរឲ្យទុកចិត្តដល់ជួបគ្នា40ឆ្នាំ50ឆ្នាំមកកាចយកគ្នាតែម្ដងកាចអញ្ចឹងតើគ្មានវិធីអីផ្សេងមិនតែអប់រំចិត្តការដែលអប់រំចិត្តនោះឯងឈ្មោះថាព្រះធម៌នឹងរក្សាហើយគឺយល់គឺជាយាមប្រើបញ្ញាតាមរយៈកិច្ចបដិបត្តិព្រះពុទ្ធសាសនានេះឯងអញ្ចឹងព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទមានតែការបដិបត្តិធម៌ទេទើបអាចនាំសេចក្តីសុខដល់ពុទ្ធបរិស័ទបាននៅក្នុងបៃតកលេខ6ព្រះសម្មាសម្ពុទ្ធជាម្ចាស់សម្ដែងអំពីធម្មជាតិដ៏ប្រសើរតែពុទ្ធបរិស័ទអាចបដិបត្តិទៅនឹងនាំនៅភាពប្រសើរនាំនៅភាពល្អសេចក្តីសុខកើតឡើងនៅក្នុងជីវិតព្រះអង្គលោកតាសម្ដែងហ្នឹងខ្ញុំណាចឹងតាំងចិត្តស្ដាប់ទាំងអស់គ្នាទៅមើលទី1ទស្សនានុរយៈការឃើញដ៏ប្រសើរអ្វីជាការឃើញដ៏ប្រសើរមនាលអ្នកទាំងឡាយតថាគតហៅថាការឃើញដ៏ប្រសើរនេះជាសភាពដ៏ល្អដែលជាទីគប់រោគដែលជាទីប្រាថ្នានៃពួកជនទាំងឡាយនៅក្នុងលោកនេះអ្វីជាការឃើញដ៏ប្រសើរការឃើញដ៏ប្រសើរនេះអស់លោកសម្បរតទាំងអស់អញ្ជើញមកនេះការដែលមកបំពេញកុសលមកឃើញនៅរឿងកុសលជាច្រើនការឃើញអ្វីដែលបណ្ដាប់មកនៅអកុសលនេះឈ្មោះថាជាការឃើញដ៏ប្រសើរឃើញក្នុងន័យធម្មតាបណ្ដេញឲ្យជ្រៅតិចទៀតថាជីវិតនេះវាមិនទៀងវាប្រែប្រួលចិត្តរបស់មនុស្សក៏ប្រែប្រួលដែរអញ្ចឹងការឃើញនៅសភាពវាពិតនៃធម្មជាតិឈ្មោះថាជាការឃើញដ៏ប្រសើរទទួលស្គាល់អញ្ចឹងញោមដូចជាអ្នកលោកគ្រូចៅធិការញាតិញោមស្រឡាញ់ណាស់យ៉ាងស្រឡាញ់ចង់ឲ្យទៅណាដល់ថ្ងៃណាមួយទៅចុះសមា
អកុសលនឹងកើតឡើងដល់លើមើលទៅឯងទៅរួចផនក្រោយរួចទៅជំនាញឲ្យប្រត់បាត់ញោមនេះគក់ទ្រូងផងរត់ទ្រូងផងចង់ថតទ្រូងឲ្យចង់គ្រូចារិកាយ៉ាងមិនចង់ទៅចង់សមាឲ្យទៅដាក់មេប្រូចចឹងស្ដាយក៏ស្ដាយតែក្នុងធម៌សម្រាប់យើងអ្នកកាន់ពុទ្ធសាសនានេះណាយើងតែងតែចង់បានយើងតែងតែចង់ឃើញនៅរបស់ណាដែលយើងពេញចិត្តថាឲ្យវាចង់អញ្ចឹងឲ្យវានៅអញ្ចឹងឲ្យវាអញ្ចឹងឲ្យវាអញ្ចឹងតែសភាពវាពិតនៃធម្មជាតិនេះនៃលោកនេះវាអត់តាមយើងចង់ទេវាតាមរឿងរបស់វាអញ្ចឹងត្រូវទទួលស្គាល់ថាអ្វីគ្រប់យ៉ាងវាមិនទៀងតែនិយាយអញ្ចឹងមិនបើកវាបើកប្រមួយដល់គ្រូចាត់ការដាក់មេប្រូចទេណាគាត់ទៅលើកឧទាហរណ៍ទេព្រោះធ្លាប់ឮស្រឡាញ់អូយស្រឡាញ់អូយលោកគ្រូមកលោកគ្រូមិនចាត់ការវត្តណោតល្អណាស់សម្រាប់តែបានតែ6ខែចុះសមាឲ្យប្រត់បាត់ចាប់ដើមគឺពីអាចខែយូរហើយយាយអើយឃើញលោកនឹងតាំងពីដើមមិនថានៅយូរទេទៅហើយទៅមែនកើតទៅជាបដិធិមិនសบายព្រះលោកថាអត់ទេអានឹងឈ្មោះថាជាការឃើញមិនប្រសើរឃើញនៅសភាពវាពិតហើយវាយ៉ាងណាគឺវាយ៉ាងទៅឯងយ៉ាងយល់អញ្ចឹងសម្រាប់ពួកយើងในការពុទ្ធសាសនាត្រូវមានបញ្ញានោះរៀនបដិបត្តិភ្លាមអញ្ចឹងយ៉ាងយល់ពួកយើងនេះអត់មានបដិបត្តិធម៌សម្រាប់ត្រៀមខ្លួនទៅនៅឋានសួគ៌ទេរៀនឋានសួគ៌នឹងចាំស្លាប់ទៅទីជាន់ទីប្រមាណក៏ទៅមិនរៀនពិតនៅទីនេះឥឡូវនេះទីចិត្តខាងនេះទីនេះឥឡូវនេះមានន័យថាបើចិត្តទៅមួមកសួរខ្លួនឯងថាកើតរឿងអីវាកើតរឿងអីបាត់មួមកទេចំមកភូមិអ្នកណាក៏មិនស្អប់ទេស្អប់តតានឹងមួយរបស់តាមកាត់ពុំមិនបានសួរខ្លួនឯងខ្ញុំណាមានសតិថាទេចុះតាសក់ហ្នឹងក៏មិនដឹងធ្វើអីអញសក់ចុះអញក៏មិនចូលចិត្តតាហ្នឹងដល់សក់ឯតានោះដឹងខ្លួនទេអត់ដឹងថានិយាយទៅចិត្តទៀតស្អប់ទេស្អប់គ្មានហេតុប៉ុន្តែក្នុងធម៌លោកថាវាមានធម្មជាតិមនុស្សនេះសំរឿងមកក្នុងសង្សារវដ្តយូរអញ្ចឹងយើងទៅជួនកាលហ្នឹងយើងមិនពេញចិត្តអ្នកដទៃមិនមែនដោយសារអ្នកដទៃហ្នឹងធ្វើអាក្រក់អីចំពោះយើងមិនមែនទេគាត់តែឃើញមុខម្នាក់ហ្នឹងថាគ្មានវិស័យតម្រង់មែនទេខ្ញុំខ្លាំងទេហ្នឹងហើយជួនកាលស្អប់តែមានខ្លួនឯងទៅតែមានមកតកូនចូលចិត្តទាំងអស់មិនចូលចិត្តអាចដូនមួយនឹងរបស់ខែអីដោយសារតែមនុស្សវាខ្លាំងសំពីមកជាមួយគ្នាអញ្ចឹងបើសិនជាវាមានរឿងអញ្ចឹងឆាប់យកព្រះធម៌ឡើងរលឹកថាហេតុអីបានមិនចូលចិត្តគាត់ទៅតែដល់ធ្វើអីយើងសោះមិនបានចូលចិត្តចឹងត្រូវយកធម៌ទៅបដិបត្តិក្នុងទីហ្នឹងទីនោះចំណុចនោះហើយទៅដែលត្រូវការព្រះធម៌ដើម្បីជួយសោកស្រង់ចិត្តហ្នឹងកុំឲ្យវាធ្លាក់ទៅក្នុងអំណាចនៃការច្រណែកឈាមនេះឬក៏បដិធិថ្នាក់ណាមួយនេះឯងជាសារៈសំខាន់នៃការបដិបត្តិបាត់ធម៌អញ្ចឹងខ្ញុំទី2សវនានុត្តរិយៈសម្រាប់ពុទ្ធបរិស័ទតែជាអ្នកបដិបត្តិធម៌ប្រចាំថ្ងៃនេះខ្ញុំស្ដាប់ខ្ញុំណាស្ដាប់ធម៌នឹងឲ្យកាត់បន្ថយការស្ដាប់និយាយដើមអ្នកដទៃស្ដាប់ធម៌ច្រើនតែស្ដាប់រឿងអីច្រើនយឺតអានឹងអត់ល្អទេណាតែស្ដាប់យូរទៅចាំបានព្រះរបស់ស្ដាប់ខ្ញុំចូលចិត្តទេណាស្ដាប់អីច្រើនយ៉ាងណាវានឹងប្រែប្រួលទៅយ៉ាងនោះសម្រាប់ប្រជាជនយើងខ្ញុំមើលកូនយើងទៅបើតកូននោះកើតចង់ឪពុកម្ដាយនិយាយមិនសូវព្រោះស្ដាប់យូរកូននោះចិត្តនឹងនិយាយមិនពីរោះទេអញ្ចឹងនឹងឲ្យស្ដាប់រឿងណាដែលមានប្រយោជន៍ហាត់ស្ដាប់ខ្ញុំចំដើមខ្ញុំខ្លះគួរឲ្យសង្វេគមកជីវិតអត់ចេះស្ដាប់រឿងល្អស្ដាប់បានយូរ5នាទីខ្ញុំចេញហើយគាត់ថាអីឮថានិយាយនោះចិត្តដានោះចុះស្ដាប់ប្រព្រឹត្តស្ដាប់បានគួរឲ្យដល់តែទៅអានឹងកាត់បន្ថយនឹងណាកាត់ព្រះលោកថាឲ្យរៀនស្ដាប់ដល់ល្អទី3លាភានុត្តរិយៈការបានមកដល់